សូមជូនរឿងពស់អ្នកតាសួស្តីពុកម៉ែបងប្អូនប្រិយមិត្តមិត្តអ្នកស្ដាប់ជាទីគោរពថ្ងៃនេះខ្ញុំបាទនឹងនិទានរឿងពិតមួយជូនបងប្អូនស្ដាប់ជាការកំសាន្តសូមអញ្ជើញតាមដានដូចតទៅរឿងនេះវាបានកើតឡើងប្រហែលជាជាង20ឆ្នាំទៅហើយគឺក្នុងឆ្នាំ1995ឯណោះរីឯបងសូនដែលជាអ្នកដំណើររឿងនេះប្រាប់ខ្ញុំក៏គាត់នៅជាក្មេងនៅឡើយដែរកាលនោះគាត់ថាមានថ្ងៃមួយក្រុមគ្រួសាររបស់គាត់បានបបួលគ្នាឡើងទៅលើភ្នំដើម្បីកាប់អុសយកមកប្រើប្រាស់ដោយដែលយើងដឹងស្រាប់ហើយថាចំនួននោះស្រុកទេសយើងនៅមិនទាន់ថើដល់ចំណុចដូចបច្ចុប្បន្ននេះទេប្រជាជនមួយចំនួនជាពិសេសអ្នកដែលរស់នៅតាមទីជនបទដូចជាពួកគាត់គឺនៅមានជីវភាពខ្វះខាតនៅឡើយកាលនឹងក្រោយពីដាំបាយធ្វើម្ហូបរៀបចំវិចចប់រួចរាល់អស់ហើយពួកគាត់បាននាំគ្នាឡើងរទេះគោហើយក៏បោសំដៅទៅភ្នំដែលនៅឆ្ងាយពីផ្ទះប្រហែលជា5គីឡូដីនៅតាមជំនាជើងភ្នំគឺមានផ្លូវរទេះដែលអាចឲ្យពួកគាត់បោរទេះឡើងទៅបានហើយពេលដែលឡើងដល់កន្លែងដែលទៅលេងរួចពុករបស់បងសូនក៏បានឈប់នឹងដោះគោចេញពីរទេះហើយក៏ប្រលែងចោលឲ្យវាស៊ីស្មៅស្លឹកឈើស្លឹកព្រៃតាមសបាយហើយពួកគាត់ក៏ចាប់ផ្ដើមនាំគ្នាកាន់កំបិតម្នាក់មួយដើម្បីដារកអស់បងសូនប្រាប់ថាតាំងពីព្រឹករហូតដល់ម៉ោង11ពួកគាត់កាប់អស់បានស្ទើរតែពេញមួយរទេះទៅហើយតែដោយសារហត់នឿយខ្លាំងពេកណាមួយក៏ឃ្លានផងពួកគាត់ក៏បានឈប់សិនដោយសម្រាកនៅក្រោមដើមឈើធំមួយដើមរួចក៏ស្រាយបង្វេចបាយយកមកហូបជុំគ្នាតែម្ដងនៅក្នុងព្រៃជ្រៅលើភ្នំបែបនេះគ្មានកៅអីឬកន្ទែលស្អីនោះទេគឺមានតែស្លឹកឈើនិងដុំថ្មប៉ុណ្្នឹងឯងឪពុករបស់បងសូនក៏បានដាក់គូតអង្គុយហូបបាយលើស្លឹកឈើចាស់ចាស់ងាប់ងាប់តែខាងក្រោមនោះហាក់ដូចជាមានអ្វីម្យ៉ាងដែលទន់ទន់ចម្លែកតាមពិតទៅខាងក្រោមនោះគឺជាសត្វពស់ដ៏ធំមហិមាមួយក្បាលប៉ុនតាមថ្នោតដែលកំពុងតែដេកក្រាលគ្របដោយស្លឹកឈើក្រាស់ខ្មឹកពីលើដំបូងពួកគាត់មិនដឹងសោះឡើយថាមានពស់នៅខាងក្រោមនោះតែដល់ពេលវាភ្ញាក់តួខ្លួនរបស់វាក៏មានចលនាធ្វើឲ្យពុករបស់បងសូនគាត់ដឹងបងសូនបន្តថាពស់នោះមើលទៅគួរឲ្យខ្លាចខ្លាំងណាស់ធំហើយខ្មៅក្របរលោងស្រិលតែម្ដងហើយក្រោយពីឃើញថាជាពស់ពួកគាត់ទាំង3បាននាំគ្នារត់ចុះទៅវិញយ៉ាងលឿនចោលបាយចោលកំបិតថែមទាំងចោលរទេះទៀតផងឪពុករបស់បងសូនប្រាប់ថាពស់នោះគឺពស់ត្បាល់ជាពស់របស់អ្នកតាសំណាងហើយដែលវាមិនតាមមកនោះមកទល់នឹងសពថ្ងៃនេះក្រុមគ្រួសាររបស់បងសូនក៏មិនមានអ្នកណានឹកនាថាទៅយករទេះនោះមកវិញដែរព្រោះនៅតែខ្លាចពស់នោះដដែលមិនហ៊ានទៅទៀតនោះទេណាមួយពួកគាត់គិតថាប្រហែលជាអ្នកទៅរកអស់ក្រោយក្រោយផ្សេងទៀតគេយករទេះនោះបាត់ទៅហើយព្រោះវារំលងមកយូរឆ្នាំទៅហើយ